ស្វាគមន៍មកកាន់វីដេអូរៀនដឹកនាំក្រុមលក់ទាំងអស់គ្នាអញ្ចឹងវីដេអូមុនបានរៀនមួយចំនួនហើយអញ្ចឹងក្នុងវីដេអូនេះយើងនឹងរៀនដឹកនាំក្រៅពីមានទស្សនវិស័យលោកស្រីមានយុទ្ធសាស្ត្រក្នុងការដឹកនាំអញ្ចឹងតើយុទ្ធសាស្ត្របែបម៉េចដែលយើងអាចយកទៅដឹកនាំក្រុមលក់បានអញ្ចឹងយើងត្រូវការរៀនរហូតអញ្ចឹងជាយុទ្ធសាស្ត្រទី2គឺត្រូវតែកំណត់រចនាសម្ព័ន្ធនិងទម្រង់នៃក្រុមរបស់យើងឲ្យបានច្បាស់លាស់អញ្ចឹងបងប្អូនមួយចំនួនជាថ្នាក់ដឹកនាំនៅក្នុង agency ក្រុមផ្នែកលក់ហ្នឹងគាត់ប្រើរូបមន្តពីរ៉ាមីតអីចឹងតែអត់ស្រីត្រូវរើសរចនាសម្ព័ន្ធណាមួយទម្រង់ណាមួយដែលអាចយកទៅដឹកនាំបានដែលយើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំពួកគាត់បានអញ្ចឹងទីតុងរចនាសម្ព័ន្ធគេមាន rule របស់គេអញ្ចឹងអ្នកខ្លះគេប្រើ rule of 2មានន័យថាមានមេដឹកនាំមួយមានមេដឹកនាំបន្ទាប់ពីអ្នកrule of 3 rule of 4 rule of 5 rule of 10អញ្ចឹងយើងអាចជ្រើសរើស rule មួយណាអញ្ចឹងក្នុងការដឹកនាំបើយើងអត់មានរចនាសម្ព័ន្ធជាក់លាក់ទេការដឹកនាំគឺបរាជ័យហើយមិនអាចទៅមុខបានទេអញ្ចឹងនៅក្នុងការដឹកនាំផ្នែកលក់ខ្ញុំលើកទឹកចិត្តឲ្យប្រើទម្រង់ rule of 5 rule of 5អញ្ចឹងមានថាមានដឹកនាំកម្ពុជាម្នាក់មានអ្នកនៅពីក្រោម4នាក់សំទោស5នាក់នៅពីក្រោម5នាក់ដែលអាចជួយធ្វើកិច្ចការរបស់យើងជាសេនាធិការរបស់យើងក្នុងការដឹកនាំបន្តអញ្ចឹងយើងមិនអាចជាអ្នកដឹកនាំម្នាក់ហើយទៅមើលមនុស្សរាប់រយនាក់បានទេគឺយើងត្រូវទៅមើលមេតបក្រមយើង5នាក់មើលអ្នកដឹកនាំបន្តរបស់យើង5នាក់អញ្ចឹងយើងអ្នកកំណត់ថាយើងប្រើ rule of 2 rule of 3 rule of 4 ឬ rule of 5ឬក៏ rule of 10ស្រេចយើងមានសមត្ថភាពកម្រិតណាអញ្ចឹងបើយើងជា start up agency ទេយើងអាចប្រើ rule of 3 rule of 4អីអូខេបាទតែបើយើងចង់ចាប់ផ្ដើមដោយរឹងមាំយើងអាចប្រមូលក្រុមណាបាទបើយើងចាប់ផ្ដើមពីទម្រង់5ល្អត្រង់ម៉េចបើសិនជា5នាក់អត់ដើរទាំង5ក៏មាន2នាក់3នាក់ដើរដែរអញ្ចឹងបានតែបើយើងចាប់ផ្ដើមពីគ្នា3នាក់បើផ្នែកណាមួយអត់ដើរយើងនឹងពិបាកអញ្ចឹងយើងអាច start ពី rule of 5ចាប់ដើមឲ្យធំបន្តិចក៏អត់ខុសដែរបាទតូចពេកដាច់បាយអញ្ចឹងធំល្មមបាទ5នាក់6នាក់អញ្ចឹងទៅអញ្ចឹងការដឹកនាំផ្នែកលក់ត្រូវតែកំណត់ក្រុមថាសមាជិកក្រុមគួរតែមានប្រមាណថាដឹកនាំក្នុងក្រុមគួរតែមានប្រមាណអញ្ចឹងបើយើងមានមេដឹកនាំ5នាក់អញ្ចឹងបើម្នាក់ហ្នឹងគាត់មាន5នាក់ទៀតអញ្ចឹងធីមរបស់យើងឡើងរហូតទៅដល់30នាក់ហើយមេដឹកនាំបន្តវេនពីយើង5ហើយកូនចៅបន្តទៀតចំនួន25ទៀតអញ្ចឹង30នាក់31នឹងយើងអញ្ចឹងធីមសៃបែបនេះគឺល្មមអញ្ចឹងរចនាសម្ព័ន្ធត្រូវតែកំណត់ឲ្យច្បាស់ព្រោះអីបើអត់ច្បាស់ទេយើងអត់ដឹងធ្វើការជាមួយណាទេយើងនឹងរត់ធ្វើការជាមួយឆ្វេងស្ដាំឮក្រោមអត់ដឹងតាគួរធ្វើការជាមួយអ្នកណាអញ្ចឹងការដឹកនាំក្រុមលក់ត្រូវតែច្បាស់អំពីរចនាសម្ព័ន្ធថាយើងត្រូវជជែកត្រូវដឹកត្រូវនាំអ្នកណាអញ្ចឹងបើអត់មានទម្រង់ច្បាស់លាស់ទេការដឹកនាំនឹងពិបាកនឹងវល់